បើសិនជាមានបញ្ហាអីមួយទៅនិយាយជាមួយបុគ្គលម្នាក់ហ្នឹងកុំគិតកុំស្មានកុំគិតថាអូគេគិតរបស់ខ្ញុំមិនចេះគិតចេះក៏ឈប់មានកដិតមួយហ្នឹងចាឆ្ងល់អីពីណាគេទៅសួរម្នាក់ហ្នឹងទៅនិយាយជាមួយម្នាក់ហ្នឹងឲ្យច្បាស់អូអញ្ចឹងមួយអញ្ចឹងពីខ្ញុំគិតថារឿងហ្នឹងគឺពិតជាល្អមែនតើហើយអាបេះដូងរបស់យើងហ្នឹងក៏វាលែងមានអារម្មណ៍ថាធ្ងន់ដែរពេលដែលយើងប្រឡែងចោលអស់ហើយមួយទៀតពេលដែលយើងមកដាក់អង្គុយនិយាយជាមួយគ្នាដូចខ្ញុំមួយសាដេចឹងពេលដែលនិយាយគ្នាចឹងមិនមែនយើងខ្លាំងរៀងខ្លួនទេណាអត់ទេអត់ទេយើងត្រូវចេះថយម្នាក់មិនចេះហ៊ានអូថតថាឥឡូវបើសម័យថាខ្ញុំជាលោកឪពុកឬក៏អ្នកម្ដាយសាដេជាកូនក្មេងអាយុ5 10ឆ្នាំ4 10ឆ្នាំកំពុងមានបញ្ហាហិរញ្ញវត្ថុកាយអញ្ចឹងចាអញ្ចឹងប្រកាសជាយើងឪពុកម្ដាយយើងគិតថាអត់ទេអឺម៉ែអើឃើញពលឺថ្ងៃមុននឹងឯងត្រូវតែស្ដាប់ត្រូវតែធ្វើតាមត្រូវតែអីតាមអញ្ចឹងតែពេលកូនគាត់តែលឺចឹងហើយពុកអូខ្ញុំចង់ធ្វើអញ្ចឹងដែរខ្ញុំចង់ធ្វើអញ្ចឹងដែរខ្ញុំការក្នុងសម័យថ្មីខ្ញុំមានការគិតមួយថ្មីមួយទៀតចាការគិតរបស់យើងរៀងដកថយម្នាក់ចាហ៊ានយល់ថាគិតថ្មីឥឡូវក៏ប្រកែជាងមុនដែរគាត់មានការគិតច្រើនជាងមុនតែពេលយើងថ្មីថ្មីស្ដាប់ត្រូវឮពីម៉ាក់ខ្ញុំចង់ស្ដាប់ឮសម្ដីផ្អែមចង់ម៉ាក់ខ្ញុំនិយាយល្អដាក់ខ្ញុំអញ្ចឹងខ្ញុំក៏និយាយល្អដាក់គាត់ប្រាប់ហេតុផលគាត់អីអញ្ចឹងអញ្ចឹងដល់ពេលយើងថយម្នាក់ចាហ៊ានយើងមកនិយាយរឿងហ្នឹងគឺពិតជាល្អមិនត្រូវប្រកាន់គោចំហថាអញចាស់ជាងអញកើតមុនអញពុកម្ដាយត្រូវតែខ្លាំងអីចឹងកូនចឹងដែរខ្ញុំសម័យថ្មីខ្ញុំឆ្លាតជាងខ្ញុំមានប៉ាកែជាងខ្ញុំចេះអង់គ្លេសខ្ញុំចេះភាសាផ្សេងច្រើនខ្ញុំមើលឃើញ YouTube ចង់បើកអីក៏បានមកឯងចង់បើករដងប្រវាក់អីចឹងចឹងចាំមានន័យថាតោះតាយើងរៀងថយម្នាក់ចាហ៊ានតែគាត់យល់ថាវាប្រវាក់ក្នុងការធ្វើបែបនេះប៉ុន្តែបើសិនជាយើងសាក់លបងធ្វើពីមួយថ្ងៃទៅមួយថ្ងៃនៅតែនិយាយដែរដែរវាជាទម្លាប់មួយដ៏ល្អមែនតើយេស